សួស្តីអ្នកទាំងអស់គ្នាអឺ Hello អឺនេះខ្ញុំចង់និយាយអំពី program របស់ machine នេះហើយខ្ញុំនឹងធ្វើការចែករំលែក file វាទៅក្នុង YouTube អញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលត្រូវការ file អាច download នៅខាងក្រោម link ទីខ្ញុំដាក់ជូនទៅ download បានណាចំពោះ password ចាំខ្ញុំនឹងបង្ហាញ password ចូលយក file ហ្នឹងចាំខ្ញុំបង្ហាញនៅក្នុង video ហ្នឹងបន្តទៀតហ្នឹងអញ្ចឹងណាចាអញ្ចឹងឥឡូវនេះគឺខ្ញុំចង់ប្រាប់ពីរោគសញ្ញាដែលយើងអាចត្រួតពិនិត្យមើលលើម៉ាស៊ីននេះតើវាខូច program ឬវាខូចផ្នែកណាមួយចំពោះម៉ាស៊ីននេះគឺម៉ាស៊ីន Samsung មិនបតរបស់ Samsung 32 inch model វាតែខ្ញុំមិនមើលនេះ UA 32N 4300 4003 32N 4003អញ្ចឹងណាអញ្ចឹងខ្នាតវា32 inch អូខេខ្ញុំនឹងធ្វើការ៉ៃឲ្យមើលឥឡូវតបគឺយើងដោះវាសិនយើងដោះវាបើសិនជាយើងដោះវាដោយប្រើស្កបាមន់ក៏បានយើងដោះវាដោយប្រើសំភ្លុំក៏បានចំពោះខ្ញុំខ្ញុំជឿដោះដោយប្រើសំភ្លុំព្រោះវាសុវត្ថិភាពហើយវាស្អាតជាងគឺវាស្អាតជាងដោះដោយប្រើក្បាលមាន វាអូនីអ៊ីនធ្វើជូនសម្រាប់អ្នកអត់ចេះអ្នកដែលអត់ធ្លាប់រាយ program ហ្នឹងណាសម្រាប់បងបងដែលគាត់ធ្លាប់មើលគាត់ធ្លាប់ចេះស្រេចហើយក៏រំលងវីដេអូនឹងទៅព្រោះខ្ញុំធ្វើនេះសម្រាប់តែបងប្អូនឬក៏បងជាងនៅតាមទីជនបទដែលគាត់ធ្វើការស្វែងរករបៀបរ៉ៃប្រូក្រាមសម្រាប់ទូទាស់ឬក៏គាត់អត់ដឹងរោគសញ្ញាវាខុយអីមិនខ្មិចមិនហ៎ពីព្រោះខ្ញុំឃើញភាគច្រើនផ្ញើមកឲ្យខ្ញុំធ្វើគឺពេលខ្លះវាខុយទឹកប្រូក្រាមទេក៏ផ្ញើមកអស់ថ្លៃសរុយថ្លៃអីច្រើនណាស់អញ្ចឹងណាហើយជួចជុលវាទោះបីវាតិចតួចមែនប៉ុន្តែខ្ញុំក៏យកសេវាកម្ម25ដែរបើផ្ញើមកពីខេត្តម្ដងនេះអញ្ចឹងណាចឹងអានេះខ្ញុំធ្វើឲ្យមើល free free ដំបូងផុតគឺយើងដោះវាមកចឹងបានណាយើងចាំបាច់ក្នុងការលាងវាឲ្យស្អាតដើម្បីឲ្យយើងប្រកាសថានៅពេលយើងដាក់ចូលក្នុង slot ជើងរបស់វាវាដិតល្អហើយវារាយទៅវាបំណែកការស្រួលណាអញ្ចឹងខ្ញុំសាក់ចំតាមខ្ញុំផ្លែតខ្ញុំយកសាំងកោបThank you.
ខ្ញុំសូមឲ្យអ្នកទាំងនេះធ្វើការឲ្យស្អាតមកវាប្រឡាក់ទេវតាព្រោះវាបង្ហាញពីអ្វីដែលយើងធ្វើការងារហ្នឹងដែរបើមិនយើងធ្វើក្រិចមានថាគុណភាពវាក៏វាមិនសូវល្អដែរព្រោះដើម្បីតែយើងសម្អាតយើងសម្អាតស្អាតផងទម្រាំវាទឹកដៃយើងក្នុងការដែលយើងដាក់ឲ្យគេប្រើទៀតមិនដឹងមិនមកអញ្ចឹងណាអញ្ចឹងខ្ញុំតម្រូវឲ្យអ្នកទាំងនេះធ្វើឲ្យស្អាតឥឡូវនេះគឺយើងដាក់ចូលជើងវាណាសាយមើលលេខវាអត់ឃើញជឿសំអាងវាដើម្បីមើលលេខឯងមើលច្បាស់ហេមកគេលេវិញណា25 FF 64អូខេអញ្ចឹងយើងចាប់ដើមធ្វើការដៃថ្មីណាព្រោះអា program ក្នុងម៉ាស៊ីនហ្នឹងក្នុង memory ហ្នឹងគឺខូចហើយឥឡូវយើងចាប់ដើមដៃថ្មី